ប់ទៅបានទេបដូរពីប្រទេសយើងស្អាតដូចស្រុកគេមកជាប្រទេសយើងឥឡូវស្អាតណាស់ដល់ពេលដែលអ្នកជិតខាងមើលមកប្រទេសយើងវិញម្ដងហើយហើយនិយាយនេះគឺមិនមែនអួតទេតែអ្នកនរគ្នាអាចមើលបានថាអែមប៉ុណ្ណានៅអង្គរ Wonder Garden នេះទើបតែចាប់បាន Cinderella ចេញពីក្នុងរឿងដាក់នៅក្នុងសួនមហាធំខ្នាតយក្សរបស់គេនេះអ្នកនរគ្នាធ្លាប់បានមកលេងពីមុនណាឥឡូវសាកមកលេងម្ដងទៀតដឹងតែប្លែកភ្នែកហើយគេទើបតែថែមនៅការបាញ់ព្រួយអ្នកនរគ្នាអាចមកសាក់ទឹកដៃបានហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺនៅកន្លែងកូនហ្គោនេះតែម្ដងវាយកូនហ្គោចូលកន្ត្រកបានលុយមកវិញចាប់ពី5ដុល្លារដល់100ដុល្លារអូវ៉ាវមិនត្រឹមតែប៉ុណ្្នឹងទេនៅក្នុងបរិវេណគេនេះក៏មានការកែលម្អការដេកការរៀបចំនៅរូបសំណាក់ថ្មីថ្មីជាហោហែមកលេងម្ដងប្លែកភ្នែកម្ដងអ្នកនរគ្នាដែលធ្លាប់បានមកលេងហើយដឹងតែចង់មកលេងម្ដងទៀតហើយអូភ្លេចប្រាប់នៅកន្លែងគេនេះក៏មានលក់នៅម្ហូបកំងដែរដែលមានដូចជាសម្លមាននៅសាឡាត់សម្រន់ឆាជូរអែមគ្រឿងសមុទ្រផាត់កាផៅសាច់គោមាន់បំពងឆាផ្កាខាត់ណាគ្រឿងសមុទ្រនិងបុកល្ហុងជើងមាន់ជាដើមនិយាយទៅគឺមានមួយសេតហ្មងហើយត្រូវជាងគេគឺស៊ីស៊ីនឹងហ្មងអាចជួលនៅរ៉ូប Cinderella គេនេះពាក់ថតលេងមកសបាយទៅវិញជាមួយនឹងរូបអនុស្សាវរីយ៍ជាច្រើនសន្លឹករកឯណាមានទៀតហ្នឹងហើយហើយទាំងរូបសំណាក់ទាំងផ្កាអីហ្នឹងគឺដិតដិតច្បាស់ច្បាស់តែម្ដងអញ្ចឹងមានសិនមិត្តភ័ក្តិសាកថ្មទូរស័ព្ទឲ្យពេញពេញមកថតរូបថតវីដេអូឲ្យណានៃម្ដងមើលអ្នកនរគ្នាអាចមកថតនៅត្រង់នេះត្រង់នេះនិងត្រង់នេះមើលទៅគឺលើកសម្រស់មែនតែនប្លង់គេមួយមួយគឺស្អាតមែនតែនទៅផ្ទះវិញជាមួយរូបថតមិនតិចជាង200សន្លឹកទេអញ្ចឹងនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះកុំភ្លេចអញ្ជើញមកលេងជាលក្ខណៈគ្រួសារឬក៏ជា team មកថតរូបលេងមកសាងនៅអនុស្សាវរីយ៍ថ្មីថ្មីអញ្ចឹងណាហើយសម្រាប់ព័ត៌មានលម្អិតពីអង្គរ Wonder Garden នេះអ្នកនរគ្នាអាច chat ទៅកាន់ page ផ្ទាល់បានហើយនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងអរគុណ bye bye.